ស by... ួស្ដីក្រុមជំនាញសួរបងប្អូនប្រិយមិត្តនាយយំតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងគ្នារត់ឆ្លងខេត្តបានឆ្ងាយណានារី3អ្នកកិច្ចវេពីការធ្វើចាក់កាតាលីសារត់ពីខេត្តតាកែវមកខេត្តមណ្ឌលគិរីលទ្ធផលចុងក្រោយចង់យំក៏យល់មិនចេញលោកអ្នកពតប្រតិបត្តិដឹកហៅថាក្នុងរយៈពេលចុងក្រោយនេះការទៅធ្វើចាក់កាតាលីសាដើម្បីទៅស្វែងរកគូវីដពីអ្នកនៅបានពាក់ពន្ធជាមួយនឹងអ្នកឆ្លងនោះហេតុអីក៏ចេះតែមានការកិច្ចវេរត់កិច្ចពីការធ្វើចាក់កាតាលីសា ដឹងទីថាគេធ្វើនេះដើម្បីតែសុខភាពរបស់ខ្លួននិងអ្នករស់នៅនៅជុំវិញខ្លួនរបស់អ្នកនេះតាមប្រភពព័ត៌មានបានដឹងថាថ្ងៃទី18ខែមេសាឆ្នាំ2021វិលៀមម៉ៅដល់នៅសា50នាទីព្រឹកក្រុមគ្រូពេទ្យនិងកម្លាំងនៃអធិការដ្ឋាននគរបាលក្រុងសៀមចាងក្រុងសែនមនរំសហការជាមួយនឹងអាជ្ញាធរភូមិសង្កាត់ក្រឡយទទួលបានព័ត៌មានពីប្រជាពលរដ្ឋថាមានអ្នកមកពីក្រៅខេត្តមកស្នាក់នៅ បានចោះត្រួតពិនិត្យបន្តជួលស្ថិតទីក្នុងចានៅក្នុងភូមិចំការតែសង្កាត់ស្ពានមិញជ័យក្រុងសែនមិនរមបន្តលេខ C2 និង A5 យោងតាមការពិនិត្យជាក់ស្ដែងគឺមានមនុស្សស្រីចំនួន3នាក់ដែលរត់គេចមកពីខេត្តកាកាវហើយបានគេចវេះពីការធ្វើចកតាលេខហ្សាក់ទៀតមួយឈ្មោះថាខេងស្រីណាភេទស្រីជនជាតិខ្មែរ អាយុ21ឆ្នាំមុខរបរឧត្សោនឹងទីកណ្ដាលនឹងទីកន្លែងកំណើតភូមិរវៀងខុំ8មុំស្រុកត្រាំងខេត្តតាកែវពីឈ្មោះនឹមណាវីភេទស្រីជនជាតិខ្មែរអាយុ24ឆ្នាំមុខរបរឧត្សោនៅកន្លែងកំណើតជាមួយគ្នាបីឈ្មោះហេងស្រីយិនភេទស្រីជនជាតិខ្មែរមុខរបរឧត្សោនៅនៅកន្លែងកំណើតជាមួយគ្នា ពកែទាំង3នេះបានរត់កិច្ចពីខេត្តតាកែវរហូតមកដល់ខេត្តមណ្ឌលគិរីប៉ុន្តែចុងក្រោយទោះយមក៏យមមិនចាញ់ប្រសដើម្បីតែកិច្ចវេះពីការធ្វើចាក់កតាលិស័កសពចិត្តមកទល់បញ្ជាជួលបន្ទប់នៅឯខេត្តឆ្ងាយដាច់ពីគ្នាហេតុអីក៏ដោយសារតែការធ្វើចាក់កតាលិស័កភ័យខ្លាចយ៉ាងនេះពេលនេះខាងសមត្ថកិច្ចក៏ដូចជាអ្នកពាក់ព័ន្ធនៅខាងចាអ្នកគ្រប់គ្រងខេត្តមណ្ឌលគិរីបានណំគ្នា ចុះត្រូវត្រួតពិនិត្យឃើញមិនទៅជួលសេ2និង A5 មាននិរិយ3នាក់មកស្្នាក់នៅមែនហើយបាននាំខ្លួនយកទៅពិនិត្យនៅសํานាក់ក៏ដូចជាដាក់បន្តក្នុងការធ្វើចាក់កតាលិខិតបន្ថែមទៀតទោះកិច្ចយ៉ាងណាក៏កិច្ចមិនផុតដែរចុងក្រោយយមក៏យមមិនចាញ់នេះគឺជារឿងរ៉ាវមួយរបស់និរិយ3នាក់មករបរល្អណាស់គឺសິດតាអ្នកអុតសក់គឺយើងត្រូវតែហ៊ានប្រឈមមុខជាមួយនឹងការបើក បើសិនជាមាននៅ Covid-19 មែននេះគឺយើងត្រូវតែព្យាបាលដើម្បីកុំឲ្យពェពន់ជាមួយនៅអ្នកចិត្តខាងក៏ដូចជាប៉ះពាល់ដល់ចាសសុខសន្តិភាពរបស់ប្រទេសជាតិរបស់យើងជាពិសេសនោះគឺ3កុំ3ការពារទាំងអស់គ្នាចាសដូច្នេះអតីតបរិមានតេតតងតឹងរឿងនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា